ជំរាបសួរអតិថិជនរបស់ក្រុមហ៊ុន Car Power ចាថ្ងៃនេះចាមានអតិថិជនគឺថាមកមើលទាំងព្រឹកតែម្ដងចានិយាយថាក្រុមហ៊ុនគឺបើកតាំងពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចអតិថិជនគឺថាមកជាហូរហែអតិថិជនខ្លះគាត់មកមកសួរព័ត៌មានសិនចារួចហើយគាត់មកយកឡានពេលក្រោយតែយកខ្លះថាសម្ដៅគឺគាត់ឆែកតាម page ទេចាគាត់តាមដានតាម page ពីមួយឆ្នាំគាត់មកគាត់យកឡានតែម្ដងដោយសារការជឿជាក់និងទំនុកចិត្តរាល់ឡានរបស់ក្រុមហ៊ុន Car Power គឺថាយើងយកតែឡានសំណមូលមកឲ្យបងប្អូនចាហើយលក្ខណៈថាឡានយើងនាំចូលផ្ទាល់ពីប្រទេសកូរ៉េគឺតែប្រភេទឡានទិញពី showroom មកចាអញ្ចឹងរាល់ឡានទាំងអស់បងប្អូនជាគុំបារម្ភនិយាយថាប្រភេទឡានគី Morning គីរ៉េព្រោះអីគឺថាបងប្អូនទុកចិត្តបានអាចមកទិញនៅក្នុង Car Power បានសម្រាប់ក្រាស់មានដ្ឋានក៏យើងមានដែរចាអ្នកដែលថាទិញឡានផេកគី Morning គីរ៉េនេះគឺយើងបើជួសជុលជួសជុលណាចាក្រុម Car Power មានទាំងការនាំចូលឡានលុបឡានចាសេវាកម្មបងរំលោះជួសជុលរថយន្តគឺយើងមានទាំងអស់អញ្ចឹងរាល់បញ្ហាមិនមែនថាអូអត់មានបញ្ហារញទៅកន្លែងគេអត់មានចាមានបញ្ហាមកក្រុម Car Power ផ្ទាល់មកគឺថាក្រុមហ៊ុនមានគ្រប់សេវាកម្មទាំងអស់ជួសជុលចារៀបចំឲ្យវាស្អាតជូនតែម្ដងហើយឡានសាឡានស្អាតស្អាតអញ្ចឹងដើម្បីជាទំនុកចិត្តចាយលុយចំគោលដៅចាមកក្រុមហ៊ុន Car Power ផ្ទាល់បានចាអរគុណចាជម្រាបលា។